សួស្តីទាំងអស់គ្នាខ្ញុំ Cath ប្រកាសរួមស្ដីពីក្រុមប្រតិបត្តិប្រព័ន្ធផ្សព្វផ្សាយសម្រាប់ការរាយការណ៍ព័ត៌មានករណីហិង្សាលើស្ត្រីត្រូវបានអនុម័តកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2017ប៉ុន្តែប្រមាណសប្តាហ៍ក្រោយពីការអនុម័តប្រកាសនេះក៏មានរឿងរ៉ាវមួយកើតឡើងនៅពេលដែលអ្នករាយការណ៍ព័ត៌មានក្នុងស្រុកម្នាក់បានរាយការណ៍ព័ត៌មានករណីរំលោភសម្រាប់ស្ត្រីម្នាក់នៅខេត្តស្វាយរៀងដោយគ្មានក្រមសីលធម៌និងនិយាយជាលក្ខណៈកំប្លុកកំប្លែងហើយថែមទាំងបន្ទោសជនរងគ្រោះទៀតទាំងដែលប្រកាសនេះបានបញ្ជាក់យ៉ាងច្បាស់ថាមិនឲ្យមានការរាយការណ៍ករណីហិង្សាលើស្ត្រីជាលក្ខណៈកំប្លែងនិងមិនឲ្យបន្ទោសជនរងគ្រោះទេបន្ទាប់ពីមានរឿងនោះកើតឡើងក៏មានការប្រតិកម្មពីសកម្មជនសិទ្ធិនារីមហាជននិងសង្គមស៊ីវិលដែលពួកគាត់បានបង្កើតញត្តិអនឡាញមួយដើម្បីទាមទារឲ្យមានការសុំទោសជាសាធារណៈពីអ្នករាយការណ៍ព័ត៌មាននោះប្រហែលថ្ងៃក្រោយមកអ្នករាយការណ៍ព័ត៌មាននោះក៏បានសុំទោសហើយគាត់បាននិយាយថាពាក្យសម្ដីដែលគាត់និយាយនោះគឺជាការលេងសើចបន្ទាប់ពីបានបញ្ជូនញត្តិក្រសួងកិច្ចការនារីក៏បានចេញសេចក្តីថ្លែងការណ៍ទទួលយកការសុំទោសនោះប៉ុន្តែករណីនេះបង្កើតឲ្យមានចម្ងល់មួយចំនួនតើការបំពេញលើប្រកាសនេះធ្វើឲ្យមានផលប៉ះពាល់អីខ្លះហើយអ្នកណាខ្លះជាអ្នកទទួលខុសត្រូវលើបញ្ហានេះយើងអត់ទាន់បានឮអីសោះពីស្ថានីយទូរទស្សន៍ហើយយើងក៏អត់ទាន់បានឮពីអ្នកឧបត្ថម្ភកម្មវិធីនោះដែរជាទូទៅបើសិនបើមានរឿងបែបហ្នឹងកើតឡើងនៅប្រទេសផ្សេងអ្នកឧបត្ថម្ភនឹងបញ្ញាប់ដកខ្លួនចេញពីរឿងដែលធ្វើឲ្យមានផលប៉ះពាល់ដល់មុខមាត់គេបែបហ្នឹងប៉ុន្តែយើងអត់ទាន់បានឃើញករណីបែបហ្នឹងកើតឡើងនៅប្រទេសយើងទេតើអ្នកឧបត្ថម្ភកម្មវិធីមានទំនួលខុសត្រូវយ៉ាងណាខ្លះនៅក្នុងករណីនេះប្រតិកម្មភ្លាមៗដែលយើងឃើញបន្ទាប់ពីរឿងនេះកើតឡើងគឺមានតែមកពីសកម្មជនមហាជននិងសង្គមស៊ីវិលទេតើតើមានការដាក់ញត្តិទៅក្រសួងកិច្ចការនារីឆ្លើយតបមកវិញចុះបើសិនបើអត់មានញត្តិតើក្រសួងនិងប្រព័ន្ធផ្សព្វផ្សាយនឹងមិនអើពើពីរឿងនេះដោយគ្រាន់តែចាត់ទុកថាវាជាការនិយាយលេងសើចមែនតើនេះបង្ហាញពីចំណាត់ការយ៉ាងណារបស់ក្រសួងទៅលើការបំពានក្រុមប្រតិបត្តិប្រព័ន្ធផ្សព្វផ្សាយប្រកាសនេះបានបញ្ជាក់យ៉ាងច្បាស់និងត្រូវបានអនុម័តដើម្បីធានាបានថាប្រព័ន្ធផ្សព្វផ្សាយនឹងមានវិជ្ជាជីវៈនិងក្រមសីលធម៌ជាងនេះនៅពេលដែលរាយការណ៍ពីករណីហិង្សាលើស្ត្រីប៉ុន្តែបន្ទាប់ពីឃើញអ្វីដែលកើតឡើងនៅក្នុងករណីនេះសំណួរសួរថាតើមានដំណើរការឬយន្តការបែបណាខ្លះដើម្បីធានាបានថាប្រកាសនេះនឹងត្រូវបានគោរពតាមប្រកាសគ្រាន់តែជាអក្សរនៅលើกระดาษបើសិនបើអត់មានយន្តការច្បាស់លាស់ឬចំណាត់ការផាកពិន័យទៅលើអ្នកដែលបំពានប្រកាសនោះបើសិនបើអ្នករាយការណ៍នោះបានសុំទោសហើយតើក្រសួងនឹងធ្វើយ៉ាងណាសូមរំលឹកថាប្រកាសនេះត្រូវបានចុះហត្ថលេខាដោយក្រសួងកិច្ចការនារីនិងក្រសួងព័ត៌មានប៉ុន្តែមកដល់ឥឡូវហ្នឹងគឺមានតែក្រសួងកិច្ចការនារីដែលមានការឆ្លើយតបទៅលើករណីនេះតើការមានប្រតិកម្មពីស្ថានីយផ្សព្វផ្សាយនៃឧបត្ថម្ភកម្មវិធីនិងភាគីទាំងអស់ដែលពាក់ព័ន្ធទៅលើប្រកាសនេះមានន័យយ៉ាងណាតើវាមានន័យថាពួកគាត់ទទួលយកទង្វើរបស់អ្នករាយការណ៍ព័ត៌មានដែលបំពានលើក្រុមប្រតិបត្តិនេះមែនដោយហេតុការណ៍នេះវាកើតឡើងម្ដងហើយជាពិសេសនៅពេលដែលប្រកាសទើបនឹងត្រូវបានចុះហត្ថលេខាវាអាចនឹងកើតមានម្ដងទៀតនៅថ្ងៃអនាគតក្នុងករណីនោះតើអ្នកណាជាអ្នកតាមដានស្ថានភាពជាពិសេសតើនឹងមានចំណាត់ការបែបណានៅពេលដែលអ្នករាយការណ៍ឬប្រព័ន្ធផ្សព្វផ្សាយផ្សេងទៀតបំពានលើប្រកាសហ្នឹងអរគុណដែលបានមើលហើយកុំភ្លេច like share និង comment ផងជួបគ្នានៅសប្តាហ៍ក្រោយបាយបាយ